កម្មវិធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជាជំរឿនល្អបំផុតសម្រាប់ឱកាសការងារឱសថគីណាជាឱសថសម្រាប់បញ្ចុះកម្ដៅបំបត្តិអាការៈឈឺចុកចាប់ផ្សេងៗនិងពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនោមមុខគេជំរាបសួរលោកលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលបានតាមដានស្ដាប់ការផ្សាយរបស់វិទ្យុបារាំង AFE នៅវេលានេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយអឹមរចនាទិវាសិទ្ធិមនុស្សអន្តរជាតិឆ្នាំនេះចាប់ផ្ដើមធ្វើសកម្មភាពពីថ្ងៃទី1ធ្នូតទៅបាតកម្មនៅប្រទេសថៃបានប៉ះពាល់ដល់លំហូរភ្ញៀវទេសចរថៃមកកាន់កម្ពុជាមេបាតកោថៃអំពាវនាវឲ្យមានបាតកម្មធំចុងក្រោយមួយដើម្បីរុញទម្លាក់នាយករដ្ឋមន្ត្រីថៃចេញពីតំណែងអាមេរិកនិងជប៉ុនមិនអើពើចំពោះរដ្ឋាភិបាលទីក្រុងប៉េកាំងដែលតម្រូវឲ្យជឿនដំណឹងមុនការហោះហើរលើតំបន់ការពារដែនអាកាស RFI ទិវាសិទ្ធិមនុស្សអន្តរជាតិថ្ងៃ10ធ្នូឆ្នាំនេះត្រូវបានក្រុមអង្គការសង្គមស៊ីវិលរៀបចំឲ្យមានក្បួនដង្ហែចេញពីបណ្ដាខេត្តនានាចាប់ពីថ្ងៃទី1ធ្នូតទៅហើយសកម្មជនដីធ្លីនិងសកម្មជនសិទ្ធិមនុស្សប្រមាណជា500នាក់ក្នុងនោះក៏មានទាំងព្រះសង្ឃជាច្រើនអង្គផងចាប់ផ្ដើមដង្ហែក្បួនចេញដំណើរពីគោលដៅរៀងៗខ្លួននៅថ្ងៃអាទិត្យនេះឆ្ពោះមកកាន់រាជធានីភ្នំពេញដើម្បីជួបជុំគ្នានៅថ្ងៃទី10ធ្នូយើងស្ដាប់ប៉ែនបូណាគោលដៅដែលក្រុមសកម្មជនសិទ្ធិមនុស្សគ្រោងនឹងចេញដំណើរនៅថ្ងៃអាទិត្យទី1ធ្នូនេះគឺមកពីខេត្តស្វាយរៀងកំពតកំពង់ស្ពឺពោធិ៍សាត់និងកំពង់ធំក្រុមសកម្មជនទាំងនោះនឹងដើរដង្ហែក្បួនធម្មយាត្រាចេញពីគោលដៅរៀងៗខ្លួនឆ្ពោះមកកាន់រាជធានីភ្នំពេញដើម្បីប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិនៅថ្ងៃទី10ធ្នូលោកយេងវីរៈនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍ដែលជាសមាជិកក្រុមអ្នករៀបចំធម្មយាត្រានិងសិទ្ធិយាត្រានេះបានប្រាប់វិទ្យុបារាំងអន្តរជាតិថាក្រុមអ្នកចូលរួមនឹងធ្វើដំណើរដោយថ្មើរជើងក្នុងរយៈចម្ងាយប្រមាណពី15ទៅ20គីឡូម៉ែត្រក្នុងមួយថ្ងៃនៅពេលយប់ពួកគេនឹងឈប់សម្រាកដោយមានការប្រារព្ធពិធីល្បែងល្បងប្រាជ្ញាសំណួរចម្លើយស្តីពីសិទ្ធិមនុស្សរួមទាំងការសម្ដែងធម្មទេសនាដោយសកម្មជនព្រះសង្ឃដែលចូលរួមក្នុងធម្មយាត្រានោះទៀតផងទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូឆ្នាំនេះប្រារព្ធឡើងក្រោមប្រធានបទមានយុត្តិធម៌មានសន្តិភាពឆ្នាំ2013នេះគឺជាខួបទី65ឆ្នាំហើយនៃទិវាសិទ្ធិមនុស្សអន្តរជាតិដែលបណ្ដាប្រទេសជាច្រើននៅលើសកលលោកតែងប្រារព្ធធ្វើជារៀងរាល់ឆ្នាំទិវាសិទ្ធិមនុស្សអន្តរជាតិគឺជាឱកាសដែលអង្គការសង្គមស៊ីវិលសកម្មជនសិទ្ធិមនុស្សប្រជាពលរដ្ឋអង្គការជាតិនិងអន្តរជាតិរួមទាំងរដ្ឋាភិបាលផងបង្ហាញពីកិច្ចខិតខំរបស់ខ្លួនក្នុងកិច្ចការពារនិងការគោរពសិទ្ធិមនុស្សយោងតាមសេចក្តីប្រកាសព័ត៌មានធម្មយាត្រានិងសិទ្ធិយាត្រានេះនឹងមកជួបជុំគ្នានៅមុខរដ្ឋសភាជាតិដើម្បីប្រគល់ឯកសារមួយចំនួនស្តីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាដល់អ្នកតំណាងរាស្ត្រជាប់ឆ្នោតក្រុមសង្គមស៊ីវិលបានហៅប្រទេសកម្ពុជាថាកំពុងតែប្រឈមទៅនឹងបញ្ហាសិទ្ធិមនុស្សជាច្រើនផ្ទុយពីរដ្ឋាភិបាលដែលចាត់ទុកស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសនេះថាមានលក្ខណៈល្អប្រសើរបើយោងតាមលោកយេងវីរៈនេះមិនមែនជាលើកទី1ទេដែលមានការរៀបចំក្បួនធម្មយាត្រានិងសិទ្ធិយាត្រាបែបនេះសកម្មជនព្រះសង្ឃនិងសកម្មជនសិទ្ធិមនុស្សធ្លាប់បានរៀបចំកម្មវិធីបែបនេះជាហូរហែរួចមកហើយដើម្បីបួងសួងនិងទាមទារឲ្យប្រទេសជាតិមានសុខសន្តិភាពយុត្តិធម៌សង្គមនិងការគោរពសិទ្ធិមនុស្សចំណែកអង្គការសង្គមស៊ីវិលដែលធ្វើការងារប្រយុទ្ធប្រឆាំងជំងឺអេដស៍បង្កើតកម្មវិធីរត់ប្រណាំងពាក់កណ្ដាលម៉ារ៉ាតុងនៅអង្គរវត្តដើម្បីលុបបំបាត់ការឆ្លងនិងការស្លាប់ដោយសារជំងឺអេដស៍នៅឆ្នាំ2020កម្មវិធីរត់ប្រណាំងនេះនឹងធ្វើឡើងនៅមុខប្រាសាទអង្គរវត្តនៅថ្ងៃទី1ធ្នូស្អែកនេះដោយមានអ្នកចូលរួមប្រមាណជា200នាក់នាយកប្រតិបត្តិនៃអង្គការខាណាបានឲ្យដឹងថាអត្រាឆ្លងជំងឺអេដស៍នៅកម្ពុជាបានធ្លាក់ចុះជាបន្តបន្ទាប់ពលគឺនៅឆ្នាំ2013នេះមានអត្រាឆ្លងត្រឹមតែ0.07% តែប៉ុណ្ណោះយើងងាកមកចាប់អារម្មណ៍អំពីរឿងរ៉ាវចំនួននៅរោងចក្រ SL កម្មកររោងចក្រកាត់ដេរ SL នៅបន្តកោតកម្មរបស់ខ្លួននៅខាងមុខរោងចក្រនៅឡើយរហូតមកដល់ថ្ងៃសុក្រម្សិលមិញនេះក្រុមបាតកោបានសម្រេចលើកពេលធ្វើកោតកម្មរយៈពេល3ថ្ងៃហើយបន្ទាប់មកនឹងបន្តធ្វើកោតកម្មនៅថ្ងៃអង្គារក្រោយជាថ្ងៃដែលភាគីទាំងពីរធ្វើកិច្ចព្រមព្រៀងនឹងគ្នាស្ដីពីការបញ្ចប់វិវាទក្រោមការឃ្លាំមើលនិងសម្របសម្រួលពីក្រសួងកាងារញឹមសុផលរាយការណ៍
ក្រុមកម្មករនៃរោងចក្រ SL ដែលនៅប្រមូលផ្ដុំគ្នាតវ៉ារហូតមកដល់ថ្ងៃសុក្រម្សិលមិញបានផ្អាកសកម្មភាពរបស់ខ្លួនចាប់ពីថ្ងៃសៅរ៍ទី30វិច្ឆិកានេះហើយពួកគេនឹងវិលទៅរកការតវ៉ានៅមុខរោងចក្រវិញនៅថ្ងៃអង្គារសប្តាហ៍ក្រោយដែលជាថ្ងៃចុះកិច្ចព្រមព្រៀងបញ្ចប់វិវាទដ៏អូសបន្លាយរយៈពេលជាង3ខែកន្លងទៅនេះលោកអ៊ូចនឿនមន្ត្រីសម្ព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាហៅកាត់ថា SIKADU ប្រចាំនៅរោងចក្រ SL បានប្រាប់វិទ្យុបារាំង AFE នៅថ្ងៃសៅរ៍នេះថាក្រុមសហជីពកម្មករនៅមិនទាន់ទទួលយកសេចក្តីប្រកាសរបស់ក្រសួងការងារកាលពីថ្ងៃសុក្រដែលថាតំណាងកម្មករទាំង19នាក់ត្រូវថៅកែរោងចក្រទទួលយកឲ្យចូលធ្វើការវិញការបញ្ជាក់បែបនេះគឺដោយសារតែពុំមានជាកិច្ចព្រមព្រៀងមួយច្បាស់លាស់ហើយលិខិតនេះគ្រាន់តែជាការបង្ហាញពីការប្រឹងប្រែងជួយដោះស្រាយវិវាទការងារដែលបានជាប់គាំងកន្លងមកប៉ុណ្ណោះគឺមិនទាន់មានលក្ខណៈជាផ្លូវការនៅឡើយនេះបើតាមលោកអ៊ូចនឿនកាលពីថ្ងៃសុក្រទី28វិច្ឆិកាកន្លងទៅនេះក្រសួងការងារបានចេញលិខិតមួយយ៉ាងប្រញាប់ប្រញាល់ដោយប្រកាសថាអគ្គនាយកក្រុមហ៊ុន SL លោកវងហុងមីងបានយល់ព្រមទទួលយកតំណាងកម្មករចំនួន19នាក់ឲ្យចូលធ្វើការវិញបន្ទាប់ពីមានកិច្ចប្រជុំមួយជាមួយនឹងថៅកែរោងចក្រ SL និងយោងតាមអនុសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកវងសុវណ្ណអគ្គលេខាធិការរងគណៈកម្មាធិការសម្រាប់ដោះស្រាយកោតកម្មបាតុកម្មនៅគ្រប់មុខសញ្ញាបានប្រាប់ AFE ថាតាមរយៈសេចក្តីប្រកាសរបស់ក្រសួងការងារនេះលោកជឿថាវិវាទដ៏រ៉ាំរ៉ៃនៃរោងចក្រ SL នឹងដល់ទីបញ្ចប់ការប្រកាសពីការទទួលយកតំណាងកម្មករឲ្យចូលធ្វើការវិញត្រូវគេកត់សម្គាល់ថាមិនមែនទើបតែម្ដងនេះទេកាលពីថ្ងៃទី15ខែវិច្ឆិកាទីស្តីការគណៈរដ្ឋមន្ត្រីបានចេញសារាចរណ៍ណែនាំមួយឬសជនដោយយោងទៅលើចំណារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយបានសម្រេចបញ្ជាឲ្យក្រុមហ៊ុនទទួលយកតំណាងកម្មករឲ្យចូលធ្វើការវិញម្ដងហើយក៏ប៉ុន្តែនៅតែតំណាងកម្មករទាំងនោះមិនអាចវិលទៅកាន់ការងាររបស់ពួកគេវិញបានបើទោះជាមានសជនហើយតម្រូវឲ្យចាត់វិធានការទៅតុលាការក៏ដោយក្នុងករណីក្រុមហ៊ុនរឹងរូសសូមបញ្ជាក់ថាកម្មកររោងចក្រកាត់ដេរ SL បានធ្វើការតវ៉ាយ៉ាងខ្សោះខ្យល់ចាប់តាំងពីខែកញ្ញាឆ្នាំ2013មកដោយមានការដង្ហែក្បួននៅតាមដងផ្លូវនានាដើម្បីស្វែងរកជំនួយពីប្រមុខរដ្ឋាភិបាលខ្មែរនិងស្ថាប័នពាក់ព័ន្ធមួយចំនួនទៀតក្នុងគោលបំណងសូមដកលោកមាសសុថាចេញពីរោងចក្រដែលកម្មករមិនពេញចិត្តចំពោះការគ្រប់គ្រងរបស់គាត់និងទាមទារលក្ខខណ្ឌការងារជាច្រើនចំណុចផ្សេងទៀតការដង្ហែក្បួនតវ៉ាបានពើប្រទះនឹងអំពើហិង្សាដល់ទៅ2ដងក្នុងនោះបានធ្វើឲ្យស្ត្រីអ្នកលក់បាយម្នាក់ស្លាប់និងរបួសជាច្រើនអ្នកនៅក្នុងការប៉ះទង្គិចគ្នាយ៉ាងហិង្សារវាងសមត្ថកិច្ចនិងបដិករដែលជាកម្មករនៅចំណុចគោលស្ពានស្ទឹងមានជ័យកាលពីថ្ងៃទី12វិច្ឆិកាកន្លងទៅនេះដោយឡែករដ្ឋមន្ត្រីក្រសួងទេសចរកម្ពុជាលោកថោងខុនបានអះអាងថាបាតុកម្មនៅប្រទេសថៃបានប៉ះពាល់ដល់លំហូរភ្ញៀវទេសចរថៃមកកាន់កម្ពុជាប៉ុន្តែបាតុកម្មវឹកវរនៅប្រទេសថៃមិនទាន់ធ្វើឲ្យប៉ះពាល់ដល់ភ្ញៀវទេសចរប្រទេសទី3មកកាន់កម្ពុជានោះទេយើងផ្ដើមព័ត៌មានអន្តរជាតិដែលបន្តនិយាយអំពីស្ថានភាពវឹកវរនៅប្រទេសថៃស្ថានភាពនៅប្រទេសថៃកំពុងតែបន្តពុះកញ្ជ្រោលខ្លាំងថែមទៀតហើយនៅថ្ងៃសៅរ៍នេះមេបាតកោថៃបានអំពាវនាវឲ្យមានបាតកម្មធំចុងក្រោយមួយដើម្បីរុញទម្លាក់នាយករដ្ឋមន្ត្រីថៃលោកស្រីយីងឡាក់ចេញពីតំណែងពេលនេះក្រុមបាតកោអាវលឿងថៃកំពុងបន្តការលុកលុយកាន់កាប់អគារសំខាន់ៗរបស់រដ្ឋាភិបាលនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយនេះប្រទេសចិននឹងបាញ់បង្ហោះយានអវកាសរបស់ខ្លួនជាលើកដំបូងទៅកាន់ភពព្រះច័ន្ទការបាញ់បង្ហោះយាននេះគឺជាមហិច្ឆតានៃកម្មវិធីលំហអាកាសរបស់រដ្ឋាភិបាលទីក្រុងប៉េកាំងប្រទេសចិនបាននិយាយថាប្រសិនបើការបាញ់បង្ហោះនេះទទួលបានជោគជ័យប្រទេសចិនគ្រោងនឹងបង្កើតស្ថានីយអវកាសអចិន្ត្រៃយ៍មួយរបស់ខ្លួននៅត្រឹមឆ្នាំ2020អំពីសំណុំរឿងនុយក្លេអ៊ែរអ៊ីរ៉ង់នៅថ្ងៃសុក្រម្សិលមិញនេះអ៊ីរ៉ង់បានប្រាប់ថាខ្លួននឹងចាប់អនុវត្តតាមកិច្ចព្រមព្រៀងក្រុងហ្សឺណែវដែលបានសម្រេចចេញកាលពីថ្ងៃអាទិត្យសប្តាហ៍មុននេះដោយនឹងបញ្ឈប់សកម្មភាពនុយក្លេអ៊ែរមួយចំនួនឲ្យបានយ៉ាងយូរនៅចុងខែធ្នូឬក៏ដើមខែមករាឆ្នាំ2014ក្រោយនេះកាលពីថ្ងៃអាទិត្យសប្តាហ៍មុនប្រទេសមហាអំណាច 5+1 មានអាមេរិករុស្ស៊ីចិនអាល្លឺម៉ង់បារាំងអង់គ្លេសនិងអ៊ីរ៉ង់បានសម្រេចចេញនូវកិច្ចព្រមព្រៀងមួយសម្រាប់រយៈពេល6ខែបន្ធូរបន្ថយទណ្ឌកម្មលើអ៊ីរ៉ង់ដោយតម្រូវឲ្យអ៊ីរ៉ង់បញ្ឈប់សកម្មភាពនុយក្លេអ៊ែរព្រមស៊ិនសេរីណាជូនព័ត៌មានពិសេសនៅថ្ងៃសុក្រម្សិលមិញនេះនៅក្នុងកិច្ចប្រជុំក្រុមប្រឹក្សារដ្ឋបាលទីភ្នាក់ងារធម្មពលបរមាណុអន្តរជាតិនៅទីក្រុងវីយ៉ែនប្រទេសអូទ្រីសលោករេហ្សាណាចាហ្វីតំណាងប្រទេសអ៊ីរ៉ង់បានប្រាប់ថាយ៉ាងយូរនៅចុងខែធ្នូឬក៏ដើមខែមករាឆ្នាំ2014ខាងមុខនេះអ៊ីរ៉ង់នឹងចាប់ផ្ដើមបញ្ឈប់សកម្មភាពនុយក្លេអ៊ែរមួយចំនួនស្របតាមកិច្ចព្រមព្រៀងក្រុងហ្សឺណែវដែលបានសម្រេចចេញកាលពីថ្ងៃអាទិត្យសប្តាហ៍មុន
គូរំលឹកថាកាលពីថ្ងៃអាទិត្យសប្តាហ៍មុនប្រទេសមហាអំណាច 5+1 មានបារាំង អង់គ្លេស អាល្លឺម៉ង់ អាមេរិក រុស្ស៊ី ចិន និងអ៊ីរ៉ង់បានសម្រេចចេញនូវកិច្ចព្រមព្រៀងមួយសម្រាប់រយៈពេល 6 ខែបន្ធូរបន្ថយទណ្ឌកម្មមួយចំនួនដល់អ៊ីរ៉ង់ដោយតម្រូវឲ្យអ៊ីរ៉ង់បញ្ឈប់សកម្មភាពនុយក្លេអ៊ែររបស់ខ្លួនក្នុងគោលការណ៍នៃកិច្ចព្រមព្រៀង 6 ខែនេះអ៊ីរ៉ង់ត្រូវបញ្ឈប់ការចម្រើនធាតុអ៊ុយរ៉ានីញ៉ូមឲ្យបានជាង 5% ព្យួរចោលនូវការសាងសង់ម៉ាស៊ីនប្រតិកម្មទឹកធ្ងន់នៅក្រុងអារ៉ាក់ម៉ាស៊ីនប្រតិកម្មទឹកធ្ងន់នេះអាចឲ្យអ៊ីរ៉ង់ផលិតធាតុភ្លឺទុនញ៉ូមដែលឈានទៅដល់ការផលិតគ្រាប់បែកបរមាណូបានកិច្ចព្រមព្រៀងក្រុងហ្សឺណែវក៏តម្រូវឲ្យអ៊ីរ៉ង់យល់ព្រមឲ្យអ្នកជំនាញអន្តរជាតិបានចុះទៅត្រួតពិនិត្យទីតាំងនុយក្លេអ៊ែរនានាផងដែរប្រសិនបើកិច្ចព្រមព្រៀងរយៈពេល 6 ខែនេះអាចអនុវត្តទៅបានល្អនោះយ៉ាងយូរមួយឆ្នាំទៀតប្រទេសមហាអំណាច 5+1 និងអ៊ីរ៉ង់អាចនឹងឈានសម្រេចនៅកិច្ចព្រមព្រៀងសរុបធំមួយបានបញ្ហានៅពេលនេះគឺថាទីភ្នាក់ងារថាមពលបរមាណូអន្តរជាតិដែលត្រូវចុះទៅពិនិត្យទីតាំងនុយក្លេអ៊ែរនៅអ៊ីរ៉ង់នៅមិនទាន់បានត្រៀមខ្លួនរួចស្រេចនៅឡើយទេទីភ្នាក់ងារនៅខ្វះខាតថវិកានិងអ្នកជំនាញបន្ថែមទៀតទីភ្នាក់ងារថាមពលបរមាណូអន្តរជាតិគ្មានអ្នកជំនាញស្ថិតនៅប្រចាំអចិន្ត្រៃយ៍ក្នុងទឹកដីអ៊ីរ៉ង់នោះទេចំណែកអត្រាជនគ្មានការងារធ្វើនៅតំបន់ប្រទេសចាយប្រាក់អឺរ៉ូថយចុះ 12 កន្លកសញ្ញា 1% ក្នុងខែតុលានៅថ្ងៃសុក្រម្សិលមិញនេះយោងតាមការិយាល័យផ្នែកស្ថិតិអឺរ៉ុបឈ្មោះថា Eurostat ចំនួនប្រជាជនគ្មានការងារធ្វើក្នុងតំបន់ប្រទេសចាយប្រាក់អឺរ៉ូបានថយចុះ 61,000 នាក់ក្នុងខែតុលាកន្លងទៅបើប្រៀបទៅនឹងខែកញ្ញាចំនួននេះស្មើនឹង 12 កន្លកសញ្ញា 1% បើប្រៀបនឹងខែកញ្ញាដែលភាគរយនៃជនគ្មានការងារធ្វើមាន 12 កន្លកសញ្ញា 2%ប៉ុន្តែបើគិតជារួមនៅសហភាពអឺរ៉ុបអត្រាជនគ្មានការងារធ្វើមាន 10 កន្លកសញ្ញា 9% ត្រូវនឹងចំនួនមនុស្សជាង 26 លាន 6 សែននាក់ពលគឺមិនមានអ្វីប្រែប្រួលពីតួលេខក្នុងខែកញ្ញានោះទេព្រំសៀមសូលីណាបិទព័ត៌មាននេះនៅថ្ងៃសុក្រម្សិលមិញនេះយោងតាមតួលេខរបស់ការិយាល័យផ្នែកស្ថិតិអឺរ៉ុប Eurostat ក្នុងចំណោមប្រជាជនសកម្មនៅបណ្ដាប្រទេសស្ថិតក្នុងតំបន់ចាយប្រាក់អឺរ៉ូអត្រាប្រជាជនគ្មានការងារធ្វើបានថយចុះ 61,000 នាក់កាលពីខែតុលាកន្លងទៅគិតជាភាគរយតួលេខនេះស្មើនឹង 12.1% គឺថយចុះ 0.1% ប្រៀបធៀបទៅនឹងខែកញ្ញាភាគរយនៃជនគ្មានការងារធ្វើក្នុងខែកញ្ញាមាន 12.2%កាលពីខែតុលាបើគិតតែក្នុង17ប្រទេសដែលចាយប្រាក់អឺរ៉ូជនដែលគ្មានការងារធ្វើមានប្រមាណ 19,298,000 នាក់គឺមាន 615,000 នាក់ច្រើនជាងកាលពីមួយឆ្នាំមុនតួលេខជនគ្មានការងារធ្វើគឺខុសគ្នាស្រឡះនៅតាមបណ្ដាប្រទេសមួយចំនួនឧទាហរណ៍នៅអេស្ប៉ាញក្នុងខែតុលាជនគ្មានការងារធ្វើមាន 26.7% ហើយនៅប្រទេសក្រិកគិតក្នុងខែសីហាខែដែលមានទិន្នន័យតួលេខចុងក្រោយគេអត្រាជនគ្មានការងារធ្វើមានដល់ទៅ 27.3% បើគិតទៅក្នុងប្រទេសទាំងពីរនេះប្រជាជនជាង 1/3 គ្មានការងារធ្វើផ្ទុយស្រឡះពីប្រទេសអូទ្រីសឬក៏អាល្លឺម៉ង់ដែលប្រជាជនគ្មានការងារធ្វើមានមិនដល់ 5% ផងនៅប្រទេសអង់គ្លេសយុវជនគ្មានការងារធ្វើអាយុក្រោម 25 ឆ្នាំគិតក្នុងខែសីហាមានភាគរយខ្ពស់រហូតដល់ទៅ 58% រីឯនៅអេស្ប៉ាញយុវជនគ្មានការងារធ្វើមាន 57.4% តួលេខនេះខុសឆ្ងាយពីនៅអាល្លឺម៉ង់ដែលមានយុវជនគ្មានការងារធ្វើអាយុក្រោម 25 ឆ្នាំត្រឹមតែ 7.8% ប៉ុណ្ណោះដោយឡែកនៅបារាំងអត្រាជនគ្មានការងារធ្វើគិតក្នុងខែតុលាបានធ្លាក់ចុះ 2500 នាក់ប្រៀបទៅនឹងខែកញ្ញាតួលេខនេះធ្វើឲ្យចំនួនជនគ្មានការងារធ្វើបច្ចុប្បន្នថយចុះមកនៅ 3,270,000 នាក់ប៉ុន្តែនៅបារាំងបើគិតពីចំនួនជនដែលមានការងារធ្វើតិចតួចបំផុតពលគឺអាចថាស្ទើរតែគ្មានការងារធ្វើទៅហើយនោះគឺមាន 39,000 នាក់បន្ថែមទៀតក្នុងខែតុលានេះទោះយ៉ាងនេះក្តីរដ្ឋាភិបាលបារាំងរំពឹងថានឹងសម្រេចទិសដៅខ្លួនក្នុងការកាត់បន្ថយជនគ្មានការងារធ្វើឲ្យបាននៅដំណាច់ឆ្នាំ 2013 នេះយើងត្រឡប់ទៅចាប់អារម្មណ៍ពីប្រទេសចិនម្ដងទៀតចិនបានបញ្ជូនយន្តហោះចម្បាំងជាច្រើនគ្រឿងទៅកាន់តំបន់ការពារដែនអាកាសដែលចិនប្រកាសបង្កើតកាលពីសប្តាហ៍មុននៅក្នុងសមុទ្រចិនខាងកើតនេះបើតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានចិនស៊ីនហួរកាលពីថ្ងៃសុក្រការបញ្ជូនយន្តហោះចម្បាំងទាំងនេះកំពុងធ្វើឲ្យមានការប្រឈមមុខដាក់គ្នាកាន់តែខ្លាំងរវាងចិននិងជប៉ុនកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកដែលសុទ្ធតែបានបញ្ជូនយន្តហោះយោធាឲ្យហោះហើរចូលទៅក្នុងតំបន់ការពារដែនអាកាសរបស់ចិនយើងស្ដាប់ផ្សេងឌីណារដ្ឋាភិបាលចិនបានកំណត់ថារាល់យន្តហោះបរទេសទាំងអស់ដែលហោះចូលទៅក្នុងតំបន់ការពារដែនអាកាសដែលចិនប្រកាសបង្កើតកាលពីសប្តាហ៍មុនចាំបាច់ត្រូវតែជូនដំណឹងនិងបង្ហាញពីផ្លូវហោះហើរទៅឲ្យអាជ្ញាធរចិនជាមុនក៏ប៉ុន្តែទាំងកូរ៉េខាងត្បូងនិងជប៉ុនសុទ្ធតែបានប្រកាសថាពួកគេមិនទទួលស្គាល់តំបន់ការពារដែនអាកាសនេះទេហើយតាំងពីថ្ងៃប្រហ័សម្សិលមិញនេះអាជ្ញាធរជប៉ុននិងកូរ៉េខាងត្បូងបានអះអាងថាខ្លួនបានបញ្ជូនយន្តហោះយោធារបស់ខ្លួនឲ្យហោះចូលទៅក្នុងតំបន់ការពារដែនអាកាសរបស់ចិនដោយមិនបានជូនដំណឹងទៅឲ្យចិនជាមុន
ហើយកាលពីថ្ងៃអង្គារសហរដ្ឋអាមេរិកដែលជាសម្ព័ន្ធមិត្តរបស់ជប៉ុននៅកូរ៉េខាងត្បូងក៏បានបញ្ជូនយន្តហោះទម្លាក់គ្រាប់បែកធន់ B-52 ចំនួន2គ្រឿងឲ្យហោះចូលទៅក្នុងតំបន់ការពារដែនអាកាសនេះដែរដោយមិនបានជូនដំណឹងទៅឲ្យចិននោះទេនៅថ្ងៃសុក្រនេះទីភ្នាក់ងារព័ត៌មានរដ្ឋចិនស៊ីនហួរបានឲ្យដឹងថាការពីថ្ងៃប្រហោះម្សិលមិញនេះចិនក៏បានបញ្ជូនយន្តហោះចម្បាំងជាច្រើនគ្រឿងឲ្យទៅហោះល្បាតនៅក្នុងតំបន់ការពារដែនអាកាសនេះដែរព្រមទាំងបានបញ្ជាក់បន្ថែមថាកងទ័ពអាកាសចិនកំពុងស្ថិតនៅក្នុងសភាពប្រងជើងការខ្ពស់ដើម្បីត្រៀមចាត់វិធានការចាំបាច់ទប់ទល់ទៅនឹងរាល់ការគំរាមកំហែងតាមផ្លូវអាកាសមកលើដែនអាកាសរបស់ចិនកាសែតផ្លូវការរបស់បកកុម្មុយនីសចិនវិញបានព្រមានជប៉ុនថាចិននឹងធ្វើការឆ្លើយតបវិញធ្ងន់ធ្ងរប្រសិនបើជប៉ុននៅតែបន្តបញ្ជូនយន្តហោះយោធារបស់ខ្លួនឲ្យមកចូលក្នុងតំបន់ការពារដែនអាកាសរបស់ចិនតទៅទៀតកាសែតនេះក៏បានបញ្ជាក់ផងដែរថាជប៉ុនគឺជាចំណុចស៊ីធំជាងគេនៅក្នុងតំបន់ការពារដែនអាកាសនេះគួររំលឹកឡើងវិញថាតំបន់ការពារដែនអាកាសដែលចិនប្រកាសបង្កើតការពីសប្តាហ៍មុននេះលាតសន្ធឹងរហូតទៅដល់តំបន់ប្រជុំកោះដែលជាប់ជំនួសជាមួយនឹងជប៉ុននិងគ្របដណ្ដប់មួយផ្នែកលើតំបន់ការពារដែនអាកាសរបស់កូរ៉េខាងត្បូងប្រមុខការទូតសហភាពអឺរ៉ុបបានចេញសេចក្តីថ្លែងការណ៍មួយបង្ហាញនូវក្តីព្រួយបារម្ភអំពីភាពតានតឹងជាមួយការបង្កើតតំបន់ការពារដែនអាកាសរបស់ចិនចំណែកមន្ត្រីរដ្ឋាភិបាលអាមេរិកវិញបានឲ្យដឹងថាលោកជូបៃដិនអនុប្រធានាធិបតីអាមេរិកដែលនឹងត្រូវធ្វើដំណើរទៅបំពេញទស្សនកិច្ចនៅចិនជប៉ុននិងកូរ៉េខាងត្បូងនៅសប្តាហ៍ក្រោយនេះនឹងព្យាយាមសម្របសម្រួលដើម្បីបន្ធូរបន្ថយភាពតានតឹងជុំវិញតំបន់ការពារដែនអាកាសរបស់ចិនក៏ប៉ុន្តែមន្ត្រីអ្នកនាំពាក្យក្រសួងការពារជាតិអាមេរិកបានអះអាងថាអាមេរិកនឹងសហការជាមួយប្រទេសជាសម្ព័ន្ធមិត្តនឹងបន្តធ្វើសកម្មភាពជាធម្មតានៅក្នុងតំបន់ការពារដែនអាកាសរបស់ចិនតកតងនឹងបញ្ហានៅសមុទ្រចិនខាងកើតនេះដែរអគ្គបញ្ជាការកងទ័ពអាមេរិកនៅតែនិយាយថាអាមេរិកនិងជប៉ុនមិនអើពើចំពោះរដ្ឋាភិបាលទីក្រុងប៉េកាំងដែលតម្រូវឲ្យយន្តហោះអាមេរិកនិងជប៉ុនជូនដំណឹងមុនការហោះហើរលើតំបន់ការពារដែនអាកាសដ៏ចម្រូងចម្រាសដែលរដ្ឋាភិបាលកុម្មុយនីសចិនប្រកាសកាលពីសប្តាហ៍មុននោះទេគួររំលឹកថាទីក្រុងប៉េកាំងបានតម្រូវឲ្យរាល់យន្តហោះដែលហោះហើរលើតំបន់ការពារដែនអាកាសនៅសមុទ្រចិនខាងកើតត្រូវរាយការណ៍រាល់ព័ត៌មានហោះហើរទាំងអស់ប៉ុន្តែភ្លាមក្រោយការប្រកាសអាមេរិកបានបញ្ជូនយន្តហោះទម្លាក់គ្រាប់បែកធន់ធ្ងន់ B-52 ហោះកាត់តំបន់នេះដោយគ្មានជូនដំណឹងដល់រដ្ឋាភិបាលចិននោះទេវិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយផ្សេងទៀតដែលក្នុងនោះរួមមាននីតិបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះគឺជាការសរុបព្រឹត្តិការណ៍ជាតិសំខាន់រៀបចំជូនដោយសុនមេសាបន្ទាប់មកគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃញឹមសុផលលើកឡើងពីពន្លឺនៃការបង្កើតស្ថាប័នសិទ្ធិមនុស្សជាតិឯករាជ្យហាក់ដូចជានៅឆ្ងាយពីការចង់បានរបស់អង្គការសង្គមស៊ីវិលនៅចុងបញ្ចប់គឺជានីតិសិក្សាភាសាបារាំងនៅថ្ងៃនេះយើងចូលដល់មេរៀនទី25បច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះតើក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍ជាតិសំខាន់អ្វីខ្លះកើតឡើងសូមលោកនាងអញ្ជើញស្ដាប់សុនមេសាដូចតទៅក្រុមសង្គមស៊ីវិលប្រជុំគ្នាបញ្យល់បង្ហាញពីរបាយការណ៍សិទ្ធិមនុស្សសម្រាប់កម្ពុជាក្រុមអង្គការសង្គមស៊ីវិលដែលធ្វើការលើបញ្ហាសិទ្ធិមនុស្សព្រមទាំងតំណាងក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានជួបប្រជុំគ្នាបញ្យល់បង្ហាញនិងបញ្ចេញទស្សនៈជុំវិញរបាយការណ៍សិទ្ធិមនុស្សសម្រាប់កម្ពុជាជារបាយការណ៍ដែលនឹងត្រូវអង្គការសហប្រជាជាតិពិនិត្យមើលនៅខែកុម្ភៈដើមឆ្នាំក្រោយសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់អឹមរចនាដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះកម្រងរបាយការណ៍ជាភាសាអង់គ្លេសកម្រាស់ជិត200ទំព័ររបស់ក្រុមអង្គការសង្គមស៊ីវិលត្រូវបានបើកសម្ពោធនៅថ្ងៃច័ន្ទទី25វិច្ឆិកានេះនៅក្នុងសន្និសីទមួយរៀបចំដោយគណៈកម្មាធិការប្រព្រឹត្តកម្មនៃអង្គការសមាគមការពារសិទ្ធិមនុស្សកម្ពុជាហៅកាត់ថាច្រាក់ជាកម្រងរបាយការណ៍ដែលត្រូវដាក់ជូនក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិនាសម័យប្រជុំពេញអង្គលើកទី18នៃការពិនិត្យមើលរបាយការណ៍ជាសកលតាមការកំណត់ជាលើកទី2សម្រាប់កម្ពុជាលោកសុកសំអឿនប្រធានសម្របសម្រួលអង្គការច្រាក់បានគូបញ្ជាក់ថាការពិនិត្យមើលរបាយការណ៍ជាសកលតាមការកំណត់ហៅកាត់ថា UPR ជាយន្តការរបស់អង្គការសហប្រជាជាតិមានភារកិច្ចត្រួតពិនិត្យរបាយការណ៍សិទ្ធិមនុស្សរបស់រដ្ឋជាសមាជិកនៅរៀងរាល់4ឆ្នាំកន្លះម្ដងបើតាមលោកសុកសំអឿនរបាយការណ៍ជាទូទៅត្រូវចេញពីរដ្ឋាភិបាល
ប៉ុន្តែក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិក៏បានលើកទឹកចិត្តដល់អង្គការសង្គមស៊ីវិលឲ្យដាក់របាយការណ៍ចូលរួមផងដែរដើម្បីឆ្លុះបញ្ចាំងពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាក្រោមក្រសែភ្នែករបស់សង្គមស៊ីវិលគួរជម្រាបជូនថាកម្ពុជាបានបញ្ជូនរបាយការណ៍នេះលើកទី1នៅឆ្នាំ2009បន្ទាប់ពីបានដាក់របាយការណ៍នោះហើយប្រទេសសមាជិកនានាបានផ្ដល់អនុសាសន៍ចំនួន91ចំណុចស្ដីពីការកែលម្អវិស័យសិទ្ធិមនុស្សឲ្យកម្ពុជាអនុវត្តតំណាងក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិលោកស្រីវ៉ាន់ហេលីអះអាងនៅក្នុងសន្និសីទថាក្នុងចំណោមអនុសាសន៍ទាំង91នោះរដ្ឋាភិបាលកម្ពុជាបានអនុវត្តនៅអនុសាសន៍មួយចំនួនដែរដែលគួរឲ្យលើកទឹកចិត្តដោយចំពោះរបាយការណ៍រៀបចំដោយអង្គការសង្គមស៊ីវិលនេះក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិនឹងយកទៅផ្ទៀងផ្ទាត់ជាមួយរបាយការណ៍របស់រដ្ឋាភិបាលថាតើមានចំណុចដូចគ្នានិងខុសគ្នាយ៉ាងណាខ្លះមុននឹងចេញអនុសាសន៍ឲ្យមករដ្ឋាភិបាលដើម្បីពង្រឹងនិងអនុវត្តបន្ថែមនេះបើតាមលោកស្រីវ៉ាន់ហេលីលោកឈិតសំអាតនាយកប្រតិបត្តិវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាបានបញ្ជាក់ថារបាយការណ៍ឆ្នាំនេះមានលក្ខណៈលម្អិតជាក់លាក់និងច្បាស់លាស់ជាងរបាយការណ៍កាលពីឆ្នាំ2009កន្លងទៅដោយក្នុងនោះសង្គមស៊ីវិលបានលើកឡើងពីស្ថានភាពបញ្ហាប្រឈមនិងអនុសាសន៍នានាជូនរដ្ឋាភិបាលក៏ប៉ុន្តែលោកបានសំណូមពរឲ្យមានការចូលរួមថែមទៀតពីសំណាក់បណ្ដាអង្គការសង្គមស៊ីវិលនានាដើម្បីធ្វើយ៉ាងណាឲ្យរបាយការណ៍នៅអាណត្តិក្រោយកាន់តែមានលក្ខណៈទូលំទូលាយគ្របដណ្ដប់លើគ្រប់វិស័យចិនបានប្រគល់ឧទ្ធម្ភាគចក្រចំនួន12គ្រឿងដល់រដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃច័ន្ទក្រោមគម្រោងកម្ចីមួយដែលត្រូវបានចុះហត្ថលេខាកាលពីឆ្នាំ2011ពិធីទទួលនិងប្រគល់ត្រូវបានធ្វើឡើងនៅពលានយន្តហោះយោធារវាងលោកឧបនាយករដ្ឋមន្ត្រីទាបាញ់និងលោកស្រីប៉ូជាងគូឯកអគ្គរដ្ឋទូតចិនប្រចាំនៅកម្ពុជារដ្ឋមន្ត្រីក្រសួងទេសចរលោកថោងខុនកាលពីថ្ងៃអង្គារទី26វិច្ឆិកាបានថ្លែងអំពាវនាវឲ្យបាតុករគណបកសង្គ្រោះជាតិប្រកាន់ខ្ជាប់នូវគោលការណ៍អហិង្សានិងរក្សាសណ្ដាប់ធ្នាប់សាធារណៈដើម្បីកុំឲ្យប៉ះពាល់ដល់ភ្ញៀវទេសចរនៅអង្គរវត្តខេត្តសៀមរាបនៅខេត្តសៀមរាបនាថ្ងៃទី10ធ្នូគណៈបកសង្គ្រោះជាតិបានកំណត់ជួបជុំគ្នាសាទរទិវាសិទ្ធិមនុស្សអន្តរជាតិនិងធ្វើបាតកម្មតវ៉ានឹងការបោះឆ្នោតផងដែរសូមលោកអ្នកនាងស្ដាប់ប្រសាសន៍លោកថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរដែលយើងបានចាក់ផ្សាយកាលពីថ្ងៃអង្គារដើមសប្តាហ៍នេះចូលក្នុងលក្ខណៈជាតែប្រកបវាមិនបាក់ដល់ទេបាទដល់ហើយសភាពការទេសចរនៅតំបន់ទេសចរធំឯណាសូមធ្វើម៉េចឲ្យបងប្អូនចូលរួមធ្វើបាតកម្មនៅធ្វើរក្សាឲ្យបាននៅភាពថ្លៃថ្នូរណាភាពគេថាមានសម្រាប់ស្បមានជិះវាងការបង្កលក្ខណៈហិង្សាឬការអនាធិបតេយ្យប៉ះពាល់ដល់តំបន់ទេសចរអានឹងរឿងមិនគ្រប់របស់គាត់ហើយអាជ្ញាធរគឺអនុវត្តតាមច្បាប់បាទបើសិនជាយើងធ្វើអនុវត្តទៅតាមច្បាប់ទៅតាមលទ្ធិប្រជាធិបតេយ្យត្រឹមត្រូវគ្មានអំពើហិង្សាអត់បញ្ហានិយាយទេសចរគេអត់ខ្វល់ទេមកគេទេសចរគេច្រើនគេយល់អំពីលទ្ធិប្រជាធិបតេយ្យគេឃើញបាតកម្មនោះគេអត់ខែទេបាទហើយគេធ្វើមិនក៏មកដល់ប៉ះពាល់ដល់គេព្រោះសុខដែរគេស្លប់ឃើញបាតកម្មវាមានបញ្ហាដល់អញ្ចឹងបានកន្លងមកមានបាតកម្មនោះវាអត់មានបញ្ហាដល់ទេសចរតែប៉ុន្តែធ្វើមិនបញ្ហាសន្តិសុខបញ្ហាសម្រាប់គ្រប់ជាបញ្ហាធំបាទយើងជាខ្មែរទៅយើងត្រូវគិតប្រជាធិបតេយ្យមិនត្រូវគិតធ្វើមិនធានាសន្តិភាពឲ្យសន្តិពួកខ្មែរត្រូវមានខ្លួនរបស់ខ្មែរហើយច្បាស់ធ្វើប្រជាធិបតេយ្យទៅនៅធ្វើអីធ្វើទៅប៉ុន្តែធានាសន្តិភាពកម្ពុជានិងថៃមិនទាន់បានសម្រេចគ្នាអំពីការចាប់ផ្ដើមអនុវត្តសាលដីកាតុលាការឡាអេថ្ងៃទី11វិច្ឆិកានៅឡើយទេរហូតមកដល់ពេលនេះខណៈនេះវិបត្តិនយោបាយនៅក្នុងប្រទេសថៃកំពុងតែពុះកញ្ជ្រោលឡើងវិញទៀតហើយអ្នកប្រវត្តិសាស្ត្រនិងអ្នកស្រាវជ្រាវមួយចំនួនបានសម្ដែងការព្រួយបារម្ភថាវិបត្តិនយោបាយនឹងប៉ះពាល់ដល់ការអនុវត្តសាលដីកាទីក្រុងឡាអេស្ដីពីបញ្ហាព្រំដែនប្រាសាទព្រះវិហារប៉ុន្តែអ្នកជំនាញព្រំដែនរបស់កម្ពុជាបាននិយាយថាបញ្ហាតុលាការឡាអេគឺជារឿងដាច់ដライពីវិបត្តិនយោបាយផ្ទៃក្នុងថៃ RFI លោកស្រីនៅនាងកញ្ញាលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបព្រឹត្តិការណ៍ជាតិសំខាន់ប្រចាំសប្តាហ៍របស់វិទ្យុបារាំងអន្តរជាតិ RFI កាលពីថ្ងៃពុធទី27វិច្ឆិកាអង្គការសង្គមស៊ីវិលបានអះអាងថាការបោះឆ្នោតកាលពីថ្ងៃទី27កក្កដាពិតជាមានការលួចបន្លំសិលឹកឆ្នោតមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យ CCIM បានបង្ហាញនៅរបាយការណ៍អំពីភាពមិនប្រក្រតីនៃដំណើរការរៀបចំការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5កាលពីថ្ងៃទី28កក្កដាកន្លងទៅភាពមិនប្រក្រតីទាំងនោះរួមមានការដឹកជញ្ជូនអ្នកបោះឆ្នោតពីកន្លែងមួយទៅកាន់កន្លែងមួយផ្សេងទៀតនិងការចេញលិខិតបញ្ជាក់អត្តសញ្ញាណមិនត្រឹមត្រូវជាដើមប៉ុន្តែការរកឃើញភាពមិនប្រក្រតីធំជាងគេគឺការលួចបន្លំសិលឹកឆ្នោតដែលនាំឲ្យមានការតវ៉ាជំទាស់ពីគណៈបកប្រឆាំងពិតប្រាកដមែន
សូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លីមិញហួរដែលយើងបានចាក់ផ្សាយកាលពីថ្ងៃពុធទី27វិច្ឆិការបាយការណ៍ស្ដីពីភាពមិនប្រក្រតីនៃដំណើរការបោះឆ្នោតជាតិកាលពីខែកក្កដាត្រូវបានមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបានប្រកាសក្នុងកិច្ចប្រជុំនៅព្រឹកថ្ងៃទី27វិច្ឆិកានេះនៅទីក្រុងភ្នំពេញកិច្ចប្រជុំនោះក៏មានការចូលរួមបកស្រាយបន្ថែមពីវាគ្មិនមកពីគណៈបក្សសង្គ្រោះជាតិអង្គការឃ្លាំមើលការបោះឆ្នោត NICFIX និងអង្គការ Conference ជាដើមអនុសាសន៍ច្រើនចំណុចដែលរួមមានការចេញអត្តសញ្ញាណប័ណ្ណដល់ពលរដ្ឋខ្មែរគ្រប់អាយុ18ឆ្នាំសម្រាប់កាន់ទៅបោះឆ្នោតនិងស្នើសុំឈប់ឲ្យមានលិខិតបញ្ជាក់អត្តសញ្ញាណសម្រាប់កាន់ទៅបោះឆ្នោតជាដើមនិងត្រូវមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបញ្ជូនទៅកាន់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបនៅពេលឆាប់ៗនេះក្នុងបំណងកែលម្អការបោះឆ្នោតលើកក្រោយៗឲ្យត្រឹមត្រូវនិងយុត្តិធម៌របាយការណ៍ស៊ើបអង្កេត2ដែលបានរកឃើញនូវភាពមិនប្រក្រតីជុំវិញការបោះឆ្នោតជាតិកាលពីថ្ងៃទី28កក្កដាក៏ត្រូវបានបង្ហាញនៅព្រឹកមិញនោះគឺការដឹកជញ្ជូនអ្នកបោះឆ្នោតពីតំបន់មួយទៅបោះឆ្នោតនៅតំបន់មួយទៀតហេតុការណ៍នេះបានកើតឡើងនៅខេត្តស្វាយរៀងនិងរបាយការណ៍មួយទៀតបញ្ជាក់ពីការចេញលិខិតបញ្ជាក់អត្តសញ្ញាណដល់អ្នកបោះឆ្នោតមិនត្រឹមត្រូវដែលកើតឡើងនៅខេត្តបាត់ដំបងការលើកឡើងពីការលួចបន្លំសញ្ញាឆ្នោតដែលនាំឲ្យបកប្រឆាំងជំទាស់តវ៉ាទៅនឹងលទ្ធផលបោះឆ្នោតក៏ត្រូវបានលោកណុបវីប្រធានផ្នែកផ្សព្វផ្សាយរបស់មជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបានបញ្ជាក់ថាក៏មានលើកឡើងក្នុងរបាយការណ៍ដែលបង្ហាញនៅពេលនេះផងដែរតាមលោកណុបវីការស្រាវជ្រាវពិតជារកឃើញថាមានការលួចបន្លំសញ្ញាឆ្នោតដោយការលើកឡើងពិតប្រាកដមែនដោយចាត់ទុកសង្គមស៊ីវិលដែលចេញរបាយការណ៍បោះឆ្នោតខាងលើថាមិនដែលនិយាយល្អពីការបោះឆ្នោតនោះលោកទេពនិថាអគ្គលេខាធិការកោជបបានស្វាគមន៍នៅការលើកឡើងទាំងនោះក៏ប៉ុន្តែលោកថាកោជបបានដោះស្រាយតាមច្បាប់រួចអស់ហើយលើភាពមិនប្រក្រតីនៃការបោះឆ្នោតជាតិកាលពីថ្ងៃ28កក្កដាការបោះឆ្នោតនោះក៏ត្រូវបានកោជបប្រជុំបូកសរុបហើយរដ្ឋាភិបាលក៏បានប្រកាសថានឹងបើកសិក្ខាសាលានៅពេលឆាប់ៗខាងមុខដើម្បីធ្វើកំណែទម្រង់បោះឆ្នោតរបាយការណ៍សិក្សាមួយបានបង្ហាញឲ្យឃើញថាយុវជនខ្មែរជាង200,000នាក់ចាប់ពីអាយុ15ដល់24ឆ្នាំគ្មានការងារធ្វើទេនៅក្នុងឆ្នាំ2012របាយការណ៍ស្ដីពីកម្លាំងពលកម្មឆ្នាំ2012ដែលចេញផ្សាយដោយវិទ្យាស្ថានស្ថិតិនៃក្រសួងផែនការកាលពីថ្ងៃពុធបានបង្ហាញដែរថាប្រទេសកម្ពុជាមានប្រជាជនសរុបជាង14លាន9សែននាក់នៅក្នុងឆ្នាំ2012នៅក្នុងនោះ7លាន6សែននាក់គឺជាស្ត្រី RFI យើងសូមបន្តសង្ខេបព្រឹត្តិការណ៍ជាតិសំខាន់ភាពមិនប្រក្រតីទាក់ទងនឹងការប្រើប្រាស់មូលនិធិពិភពលោកនៅក្នុងប្រព័ន្ធសុខាភិបាលត្រូវបានអង្គភាពប្រឆាំងអំពើពុករលួយរាយការណ៍ជូនទៅក្រុមប្រឹក្សាប្រឆាំងអំពើពុករលួយជាតិកាលពីថ្ងៃទី26វិច្ឆិកាហើយកិច្ចពិភាក្សាអំពីបញ្ហានេះបានធ្វើឡើងបន្ទាប់ពីមូលនិធិពិភពលោកបានរកឃើញភាពមិនប្រក្រតីធ្ងន់ធ្ងរនៅមជ្ឈមណ្ឌលជាតិប្រយុទ្ធប្រឆាំងនឹងជំងឺគ្រុនចាញ់និងជំងឺអេដសើស្បែកនិងកាមរោគនៅមិនទាន់មានចំណាត់ការជាក់ស្ដែងណាមួយចំពោះករណីនេះនៅឡើយទេអង្គការដំណាភិបអន្តរជាតិនឹងបង្ហាញរបាយការណ៍នៃសន្ទុះនិងចំណាត់ថ្នាក់អំពើពុករលួយនៅក្នុងសប្តាហ៍ក្រោយបន្ទាប់ពីបានរកឃើញការពិពេលថ្មីៗនេះនៅលើប្រទេសជាច្រើនដែលជាសមាជិករបស់អង្គការនេះប្រទេសកម្ពុជាដែលរងការចាប់ប្រកាន់ជាញឹកញាប់អំពីការប្រព្រឹត្តអំពើពុករលួយនៅពេលកន្លងមកក៏ជាគោលដៅនៃការចាត់ចំណាត់ថ្នាក់នេះផងដែរសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់ញឹមសុផលដែលយើងបានចាក់ផ្សាយកាលពីថ្ងៃប្រហ័សកន្លងទៅអង្គការដំណាភិបអន្តរជាតិដែលមានទីស្នាក់ការនៅប្រទេសអាល្លឺម៉ង់នឹងរៀបចំធ្វើការផ្សព្វផ្សាយរបាយការណ៍មួយនៅថ្ងៃទី3ខែធ្នូខាងមុខនេះស្ដីពីសន្ទុះនៃការយល់ឃើញពីអំពើពុករលួយនៅទូទាំងពិភពលោកក្រៅពីបញ្ហាពុករលួយសកលអង្គការដំណាភិបកម្ពុជានឹងធ្វើការប្រកាសផ្សព្វផ្សាយផងដែរពីស្ថានភាពពុករលួយនៅក្នុងប្រទេសកម្ពុជាដែលប្រទេសនេះក៏ត្រូវបានជ្រើសរើសផងដែរនៅក្នុងការសិក្សាលោកសុនឡុងនាយកប្រតិបត្តិស្ដីទីនៃអង្គការដំណាភិបកម្ពុជាបានប្រាប់វិទ្យុបារាំង RFI ថាការផ្សព្វផ្សាយជាលក្ខណៈសកលដែលកំណត់យកថ្ងៃទី3ធ្នូនោះគឺជាការរៀបចំដំណើរគ្នាចំពោះប្រទេសទាំងអស់នៅលើពិភពលោកនៅការរកឃើញរួមពីបណ្ដាប្រទេសជាសមាជិកនៃអង្គការដំណាភិបអន្តរជាតិលោកសុនឡុងបញ្ជាក់ថាសន្ទុះនៃការយល់ឃើញអំពើពុករលួយនេះនឹងដាក់ពិន្ទុនិងលេខរៀងចំណាត់ថ្នាក់ដល់ប្រទេសដោយផ្អែកទៅលើស្ថានភាពអំពើពុករលួយនៅក្នុងវិស័យសាធារណៈនិងឆ្ល
ឆ្លុះបញ្ចាំងពីទស្សនៈរបស់អ្នកសង្កេតការណ៍មកពីទូទាំងពិភពលោករួមបញ្ចូលទាំងអ្នកជំនាញដែលរស់នៅនិងធ្វើការនៅក្នុងប្រទេសនោះផងដែរគេនៅមិនទាន់បានបង្ហើបពីចំណាត់ថ្នាក់ថ្មីសម្រាប់ប្រទេសកម្ពុជាទាក់ទងទៅនឹងស្ថានភាពអំពើពុករលួយដែលបានរកឃើញនៅឡើយក៏ប៉ុន្តែកាលពីឆ្នាំទៅប្រទេសកម្ពុជាត្រូវគេចាំថាមានចំណាត់ថ្នាក់ទី157ក្នុងចំណោមប្រទេស176ហើយទទួលបានពិន្ទុ22លើ100ដែលមន្ត្រីអង្គការដំឡាភិបកម្ពុជាពិពណ៌នាថាស្ថិតនៅក្នុងលំដាប់ប្រទេសដែលមានអំពើពុករលួយខ្លាំងក្លាដដែលលើសពីនេះគេបានរកឃើញថាមានអំពើពុករលួយខ្លាំងសម្រាប់វិស័យចំនួន4គឺស្ថាប័នតុលាការប៉ូលីសគណៈបកនយោបាយនិងមន្ត្រីសាធារណៈសូមបញ្ជាក់ថាតាមការឲ្យដឹងពីមន្ត្រីនៃអង្គការក្រៅរដ្ឋាភិបាលនានាក៏ដូចជាគណៈបកនយោបាយប្រឆាំងប្រទេសកម្ពុជាបានបាត់បង់ថវិកាប្រមាណជា$500 លានក្នុងមួយឆ្នាំដោយសារតែអំពើពុករលួយទោះជាយ៉ាងនេះក្តីរដ្ឋាភិបាលកម្ពុជានៅអាណត្តិទី5នេះបានធ្វើការតាំងចិត្តយ៉ាងមុតមាំថានឹងមានការកែតម្រង់លើវិស័យនានារបស់រដ្ឋជាពិសេសការប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយដែលជាហេតុផលធ្វើឲ្យបាត់បង់ចំណូលពន្ធរដ្ឋសូមបញ្ជាក់ថាលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបព្រឹត្តិការណ៍ជាតិសំខាន់ៗសង្គមស៊ីវិលទាមទារជាថ្មីឲ្យបង្កើតស្ថាប័នសិទ្ធិមនុស្សជាតិឯករាជ្យនៅកម្ពុជាសកម្មជនសិទ្ធិមនុស្សរបស់អង្គការសង្គមស៊ីវិលជាច្រើនបានចេញសេចក្តីថ្លែងការណ៍រួមមួយទាមទារឲ្យមានស្ថាប័នសិទ្ធិមនុស្សឯករាជ្យថ្នាក់ជាតិមួយនៅកម្ពុជាក្រុមអង្គការសិទ្ធិមនុស្សទាំងនោះបានយល់ឃើញថាស្ថាប័នសិទ្ធិមនុស្សឯករាជ្យថ្នាក់ជាតិនេះមានសារៈសំខាន់សម្រាប់ប្រទេសកម្ពុជាខណៈដែលបញ្ហាសិទ្ធិមនុស្សជាចំណុចប្រឈមប្រចាំមួយរបស់កម្ពុជាគណៈកម្មាធិការនៃអង្គការមិនមែនរដ្ឋាភិបាលកម្ពុជាដើម្បីអនុសញ្ញាលុបបំបាត់រាល់ទម្រង់នៃការរើសអើងលើស្ត្រីភេទហៅកាត់ថា NGO CEDAW បានរៀបចំសន្និសីទរយៈពេល1ថ្ងៃនៅទីក្រុងភ្នំពេញនាថ្ងៃទី29វិច្ឆិកានេះជាការជួបជុំដែលមានការចូលរួមពីសកម្មជនដីធ្លីសកម្មជនអង្គការសង្គមស៊ីវិលដើម្បីបង្ហាញនូវអនុសាសន៍របស់អង្គការសហប្រជាជាតិចំពោះការទប់ស្កាត់អំពើហិង្សាការរំលោភបំពានផ្លូវភេទនិងការរើសអើងលើស្ត្រីភេទជាដើមកម្មវិធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជាជម្រើសល្អបំផុតសម្រាប់ឱកាសការងារឱសថគីណាជាឱសថសម្រាប់បញ្ចុះកម្ដៅបំបត្តិអាការៈឈឺចុកចាប់ផ្សេងៗនិងពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនោមមុខគេលោកនេះកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE មុននឹងចូលដល់កម្មវិធីផ្សាយផ្សេងទៀតខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗជូនលោកអ្នកស្ដាប់ឡើងវិញទិវាសិទ្ធិមនុស្សអន្តរជាតិថ្ងៃ10ធ្នូឆ្នាំនេះត្រូវបានក្រុមអង្គការសង្គមស៊ីវិលរៀបចំឲ្យមានក្បួនដង្ហែចេញពីបណ្ដាខេត្តនានាចាប់ពីថ្ងៃទី1ធ្នូតទៅហើយសកម្មជនដីធ្លីនិងសកម្មជនសិទ្ធិមនុស្សប្រមាណជា500នាក់ក្នុងនោះក៏មានព្រះសង្ឃជាច្រើនអង្គផងចាប់ផ្ដើមដង្ហែក្បួនចេញពីគោលដៅរៀងៗខ្លួននៅថ្ងៃអាទិត្យនេះឆ្ពោះមកកាន់រាជធានីភ្នំពេញដើម្បីជួបជុំគ្នានៅថ្ងៃទី10ធ្នូអង្គការសង្គមស៊ីវិលដែលធ្វើការងារប្រយុទ្ធប្រឆាំងជំងឺអេដស៍បង្កើតកម្មវិធីរត់ប្រណាំងពាក់កណ្ដាលម៉ារ៉ាតុងនៅអង្គរវត្តដើម្បីលុបបំបាត់ការឆ្លងនិងការស្លាប់ដោយសារជំងឺអេដស៍នៅឆ្នាំ2020កម្មវិធីរត់ប្រណាំងនេះនឹងធ្វើឡើងនៅមុខប្រាសាទអង្គរវត្តនៅថ្ងៃទី1ធ្នូស្អែកនេះដោយមានអ្នកចូលរួមប្រមាណជា200នាក់នាយកប្រតិបត្តិនៃអង្គការខាណាបានឲ្យដឹងថាអត្រាឆ្លងជំងឺអេដស៍នៅកម្ពុជាបានធ្លាក់ចុះជាបន្តបន្ទាប់ពលគឺនៅឆ្នាំ2013នេះមានអត្រាឆ្លងត្រឹមតែ0.7% តែប៉ុណ្ណោះកម្មកររោងចក្រកាត់ដេរ SL នៅបន្តកោតកម្មរបស់ខ្លួននៅខាងមុខរោងចក្រនៅឡើយរហូតមកដល់ថ្ងៃសុក្រម្សិលមិញក្រុមកម្មករបានសម្រេចលើកពេលធ្វើកោតកម្មរយៈពេល3ថ្ងៃហើយបន្ទាប់មកនឹងបន្តធ្វើកោតកម្មនៅថ្ងៃអង្គារក្រោយជាថ្ងៃដែលភាគីទាំងពីរធ្វើកិច្ចព្រមព្រៀងនឹងគ្នាស្ដីពីការបញ្ចប់វិវាទក្រោមការឃ្លាំមើលនិងសម្របសម្រួលពីក្រសួងកាងាររដ្ឋមន្ត្រីក្រសួងទេសចរកម្ពុជាលោកថោងខុនបានអះអាងថាបាតុកម្មនៅប្រទេសថៃបានប៉ះពាល់ដល់លំហូរភ្ញៀវទេសចរថៃមកកាន់កម្ពុជាប៉ុន្តែបាតុកម្មវឹកវរនៅប្រទេសថៃនេះមិនទាន់ធ្វើឲ្យប៉ះពាល់ដល់ភ្ញៀវទេសចរប្រទេសទី3មកកាន់កម្ពុជានោះទេស្ថានភាពនៅប្រទេសថៃកំពុងតែបន្តពុះកញ្ជ្រោលខ្លាំងថែមទៀតហើយនៅថ្ងៃសៅរ៍នេះមេបាតកោថៃបានអំពាវនាវឲ្យមានបាតកម្មធំចុងក្រោយមួយដើម្បីរុញទម្លាក់នាយករដ្ឋមន្ត្រីថៃលោកស្រីយីងឡាក់ចេញពីតំណែងពេលនេះក្រុមបាតកោអាវលឿងថៃកំពុងបន្តការលុកលុយកាន់កាប់អគារសំខាន់ៗរបស់រដ្ឋាភិបាលនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយនេះប្រទេសចិននឹងបាញ់បង្ហោះយានអវកាសរបស់ខ្លួនជាលើកដំបូងទៅកាន់ភពព្រះច័ន្ទការបាញ់បង្ហោះយាននេះគឺជាមហិច្ឆតានៃកម្មវិធីលំហអាកាសរបស់រដ្ឋាភិបាលទីក្រុងប៉េកាំងប្រទេសចិនបាននិយាយថាប្រសិនបើការបាញ់បង្ហោះនេះទទួលបានជោគជ័យប្រទេសចិនគ្រោងនឹងបង្កើតស្ថានីយ៍អវកាសអចិន្ត្រៃយ៍មួយរបស់ខ្លួននៅត្រឹមឆ្នាំ2020អ៊ីរ៉ង់នៅថ្ងៃសុក្រម្សិលមិញនេះបានប្រាប់ថា
ខ្លួននឹងចាប់អនុវត្តតាមកិច្ចព្រមព្រៀងក្រុងហ្សឺណែវដែលបានសម្រេចចេញកាលពីថ្ងៃអាទិត្យសប្តាហ៍មុនដោយនឹងបញ្ឈប់សកម្មភាពនុយក្លេអ៊ែរមួយចំនួនឲ្យបានយូរនៅចុងខែធ្នូឬក៏ដើមខែមករាឆ្នាំ2014ក្រោយនេះកាលពីថ្ងៃអាទិត្យសប្តាហ៍មុនប្រទេសមហាអំណាច 5+1 មានអាមេរិក រុស្ស៊ី ចិន អាល្លឺម៉ង់ បារាំង អង់គ្លេសនិងអ៊ីរ៉ង់បានសម្រេចចេញនូវកិច្ចព្រមព្រៀងមួយសម្រាប់រយៈពេល6ខែបន្ធូរបន្ថយទណ្ឌកម្មលើអ៊ីរ៉ង់ដោយតម្រូវឲ្យអ៊ីរ៉ង់បញ្ឈប់សកម្មភាពនុយក្លេអ៊ែរចំណែកអត្រាជនគ្មានការងារធ្វើនៅតំបន់ប្រទេសចែកប្រាក់អឺរ៉ូថយចុះ 12 កន្លះសញ្ញា 1% ក្នុងខែតុលានៅថ្ងៃសុក្រម្សិលមិញនេះយោងតាមការិយាល័យផ្នែកស្ថិតិអឺរ៉ុបឈ្មោះថា Eurostat ចំនួនប្រជាជនគ្មានការងារធ្វើក្នុងតំបន់ប្រទេសចែកប្រាក់អឺរ៉ូបានថយចុះ 61,000 នាក់ក្នុងខែតុលាកន្លងទៅបើប្រៀបទៅនឹងខែកញ្ញាចំនួននេះស្មើនឹង 12 កន្លះសញ្ញា 1% បើប្រៀបទៅនឹងខែកញ្ញាដែលមានភាគរយនៃជនគ្មានការងារធ្វើមាន 12 កន្លះសញ្ញា 2%ប៉ុន្តែបើគិតជារួមនៅសហភាពអឺរ៉ុបអត្រាជនគ្មានការងារធ្វើមាន 10 កន្លះសញ្ញា 9% ត្រូវនឹងចំនួនមនុស្សជាង 26 លាន 6 សែននាក់ពលគឺមិនមានអ្វីប្រែប្រួលពីតួលេខក្នុងខែកញ្ញានោះទេចិនបានបញ្ជូនយន្តហោះចម្បាំងជាច្រើនគ្រឿងទៅកាន់តំបន់ការពារដែនអាកាសដែលចិនប្រកាសបង្កើតកាលពីសប្តាហ៍មុននៅក្នុងសមុទ្រចិនខាងកើតនេះបើតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានចិនស៊ីនហួរកាលពីថ្ងៃសុក្រការបញ្ជូនយន្តហោះចម្បាំងទាំងនេះកំពុងធ្វើឲ្យមានការប្រឈមមុខដាក់គ្នាកាន់តែខ្លាំងរវាងចិននិងជប៉ុនកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកដែលសុទ្ធតែបានបញ្ជូនយន្តហោះយោធាឲ្យហោះហើរចូលទៅក្នុងតំបន់ការពារដែនអាកាសរបស់ចិនប៉ុន្តែអគ្គលេខាកងទ័ពអាមេរិកនៅតែនិយាយថាអាមេរិកនិងជប៉ុនមិនអើពើចំពោះរដ្ឋាភិបាលទីក្រុងប៉េកាំងដែលតម្រូវឲ្យយន្តហោះអាមេរិកនិងជប៉ុនជូនដំណឹងមុនការហោះហើរលើតំបន់ការពារដែនអាកាសដ៏ចម្រូងចម្រាសដែលរដ្ឋាភិបាលកុម្មុយនីសចិនប្រកាសកាលពីសប្តាហ៍មុននោះទេគួររំលឹកថាទីក្រុងប៉េកាំងបានតម្រូវឲ្យរាល់យន្តហោះដែលហោះហើរលើតំបន់ការពារដែនអាកាសនៅសមុទ្រចិនខាងកើតត្រូវរាយការណ៍រាល់ព័ត៌មានហោះហើរទាំងអស់ប៉ុន្តែភ្លាមក្រោយការប្រកាសអាមេរិកបានបញ្ជូនយន្តហោះទម្លាក់គ្រាប់បែកធុនធ្ងន់ B-52 ហោះកាត់តំបន់នេះដោយគ្មានជូនដំណឹងដល់រដ្ឋាភិបាលចិននោះឡើយព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃក្រុមអង្គការសង្គមស៊ីវិលដែលបម្រើការងារខាងសិទ្ធិមនុស្សនៅតែទាមទារឲ្យមានការបង្កើតគណៈកម្មការសិទ្ធិមនុស្សឯករាជ្យមួយដើម្បីធានាដល់ការការពារជនរងគ្រោះពីការរំលោភសិទ្ធិមនុស្សនិងផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះក្រុមអង្គការសិទ្ធិមនុស្សទាំងនោះយល់ឃើញថាស្ថាប័នសិទ្ធិមនុស្សឯករាជ្យថ្នាក់ជាតិមានសារៈសំខាន់សម្រាប់ប្រទេសកម្ពុជាខណៈដែលបញ្ហាសិទ្ធិមនុស្សគឺជាចំណុចប្រឈមជាប្រចាំមួយរបស់កម្ពុជាប៉ុន្តែពន្លឺនៃការបង្កើតស្ថាប័នសិទ្ធិមនុស្សឯករាជ្យថ្នាក់ជាតិនេះហាក់ដូចជានៅឆ្ងាយពីការចង់បានរបស់អង្គការសង្គមស៊ីវិលសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍ពិស្ដាររបស់ញឹមសុផលខណៈដែលទិវាសិទ្ធិមនុស្សអន្តរជាតិនឹងឈានចូលមកដល់នៅថ្ងៃទី10ធ្នូខាងមុខនេះអង្គការការពារសិទ្ធិមនុស្សនានាក៏ដូចជាអង្គការក្រៅរដ្ឋាភិបាលមួយចំនួនបានធ្វើការអំពាវនាវឲ្យបង្កើតស្ថាប័នសិទ្ធិមនុស្សឯករាជ្យមួយដែលជាតម្រូវការចាំបាច់របស់ប្រទេសកម្ពុជាការទទូចដូចនេះបានធ្វើឡើងបន្ទាប់ពីមានកិច្ចប្រជុំពិគ្រោះយោបល់ស្ដីពីគណៈកម្មាធិការជាតិសិទ្ធិមនុស្សដែលបានរៀបចំឡើងដោយក្រុមការងារដើម្បីយន្តការសិទ្ធិមនុស្សជាតិនិងអាស៊ានកាលពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2013កន្លងទៅនេះអនុប្រធានផ្នែកអង្គការសិទ្ធិមនុស្សនិងជំនួយផ្នែកច្បាប់នៃសមាគមការពារសិទ្ធិមនុស្សអាត6លោកណៃវ៉ង់ដាបានប្រាប់ឲ្យដឹងថាហេតុផលចាំបាច់ដែលគួរតែមានគណៈកម្មការសិទ្ធិមនុស្សឯករាជ្យមួយយ៉ាងដូចនេះថាយើងឆ្លើយសូមឲ្យមានស្ថាប័ន NHRI ឯករាជ្យនៅកម្ពុជាកើតឡើងនេះដោយសារតែយើងគិតថាបើសិនជាស្ថាប័ននឹងឯករាជ្យវាអាចធ្វើការជួយដល់គុំនិងប្រជាពលរដ្ឋកម្ពុជាយើងបានច្រើនការរំលោភសិទ្ធិមនុស្សនៅប្រទេសកម្ពុជាយើងនៅតែមានលក្ខណៈយើងថាធ្ងន់ធ្ងរហើយនឹងច្រើនណាស់ហើយអញ្ចឹងបើសិនជាមានស្ថាប័នមួយទៀតដែលឯករាជ្យកិច្ចការលោភសិទ្ធិមនុស្សរឿងពលរដ្ឋបាយការផ្សេងៗនិងបង្រៀនពីរឿងសិទ្ធិមនុស្សសេរីភាពមូលដ្ឋាននេះជាការប្រសើរដោយលើកឡើងពីគណៈកម្មការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលរួមទាំងគណៈកម្មការស៊ើបអង្កេតសិទ្ធិមនុស្សរបស់រដ្ឋសភានិងព្រឹទ្ធសភាដែលសង្គមស៊ីវិលមើលឃើញថាមិនមានឯករាជ្យភាពនោះលោកណៃវ៉ង់ដាបានរិះគន់ថាគឺជាការខាតបង់ថវិកាដែលប្រជាជនបង់ពន្ធជូនរដ្ឋដោយសារប្រសិទ្ធភាពការងាររបស់ស្ថាប័នទាំងនេះនៅមានកម្រិតនៅឡើយហេតុដូច្នេះតាមសេចក្តីព្រាងដែលសង្គមស៊ីវិលចង់បានគឺត្រូវមានការរៀបចំគណៈកម្មការជ្រើសរើសមួយ
ដែលមានលក្ខណៈឯករាជ្យពីដើមទីដើម្បីឆ្ពោះទៅកាន់ការជ្រើសរើសសមាជិកស្នងការសិទ្ធិមនុស្សដែលមានការចូលរួមពីតំណាងរដ្ឋាភិបាលមានសមាជិកដែលតែងតាំងដោយព្រះមហាក្សត្រតំណាងសារព័ត៌មានឯករាជ្យតំណាងមេធាវីនិងតំណាងសង្គមស៊ីវិលបម្រើការងារខាងសិទ្ធិមនុស្សដែលមានបទពិសោធន៍ក៏ប៉ុន្តែអ្នកទាំងអស់ត្រូវតែលាលែងពីតំណែងបច្ចុប្បន្នហើយឯករាជ្យកន្លងមកនេះមាននិន្នាការមួយពីខាងសង្គមស៊ីវិលក៏ដូចជាខាងរដ្ឋាភិបាលមួយចំនួនយល់ថាយើងបង្កើតឲ្យបានសិទ្ធិមកឯករាជ្យឬក៏មិនឯករាជ្យបើវាមិនឯករាជ្យកម្មជួយពង្រឹងតាមក្មួយប៉ុន្តែឆ្លងតាមការជជែកពាក្យតាមនៅ TLC ហ្នឹងយើងបានមូលគ្នាថាយើងចង់បង្កើតមកឲ្យវាឯករាជ្យ 100% មកហេតុអីបានជាយើងចង់ឯករាជ្យ 100% ព្រោះស្ថាប័នមួយចំនួនរបស់រដ្ឋាភិបាលដូចជាគណៈកម្មការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលគណៈកម្មការសិទ្ធិមនុស្សសភាបង្កើតហើយបានទទួលប្រាក់ខែប្រាក់ថ្ងៃពីខាងប្រជាពលរដ្ឋអង្គគុណជូនហ្នឹងណាមកបាទប៉ុន្តែការធ្វើការរបស់ស្ថាប័នទាំងនោះនៅបន្តមានឯករាជ្យភាពទៅឡើយអញ្ចឹងបើបង្កើត NHRI មួយទៀតតែមិនមានឯករាជ្យភាពគ្រប់គ្រាន់តើយើងបង្កើតមកដើម្បីអីជាមួយគ្នានេះលោកអំសំអាតមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់នៃអង្គការការពារសិទ្ធិមនុស្សលីកាដូក៏បានលើកឡើងផងដែរពីការចង់បានគណៈកម្មការសិទ្ធិមនុស្សមួយឯករាជ្យហើយដែលមានអំណាចពិតប្រាកដក្នុងការការពារប្រជាពលរដ្ឋដែលទទួលរងនៅការរំលោភសិទ្ធិមនុស្សនានាម្យ៉ាងទៀតគឺដើម្បីធានាក្នុងការអនុវត្តយន្តការអន្តរជាតិស្តីអំពីសិទ្ធិមនុស្សទាំងឡាយទាំងពួងដែលប្រទេសកម្ពុជាបានផ្ដល់សច្ចាប័នគណៈកម្មការជាតិសិទ្ធិមនុស្សដែលយើងចង់បានគឺគណៈកម្មការឯករាជ្យហើយមានសិទ្ធិអំណាចក្នុងការការពារទៅលើជនរងគ្រោះនៃការរំលោភសិទ្ធិមនុស្សក៏ដូចជាការលើកស្ទួយហើយក៏ដូចជាការពង្រឹងនៃការអនុវត្តសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាយើងនឹងជាពិសេសមើលតកតងនឹងបទល្មើសនៃការរំលោភនោះហ្នឹងគឺគណៈកម្មការនឹងមានទូនាទីក្នុងការធ្វើការស៊ើបអង្កេតលើករណីហ្នឹងដើម្បីផ្ដល់របាយការណ៍ទៅតុលាការដូចជាមន្ត្រីនគរបាលយុត្តិធម៌អញ្ចឹងពាក់ព័ន្ធនឹងករណីនោះធានាថាជនរងគ្រោះត្រូវបានការពារជនរងគ្រោះត្រូវបានផ្ដល់យុត្តិធម៌ហើយជនល្មើសក្នុងរឿងរំលោភសិទ្ធិមនុស្សត្រូវបានបានពីទោសទៅតាមផ្លូវច្បាប់ទោះជាសមត្ថភាពណាក៏ដោយតើទន្ទឹមនឹងបញ្ហានេះដែរលោកទិតសុធាអ្នកនាំពាក្យអង្គភាពព័ត៌មាននិងប្រតិកម្មរហ័សរបស់ទីស្តីការគណៈរដ្ឋមន្ត្រីបានហៅការចង់បានរបស់សង្គមស៊ីវិលដែលបម្រើការងារខាងសិទ្ធិមនុស្សថាគឺជាការឃោសនាពីគុណភាពផលិតផលរបស់ខ្លួនហើយបន្ទាបបន្ថោផលិតផលអ្នកដទៃលើពីនេះមន្ត្រីអ្នកនាំពាក្យដែលបានការពារសកម្មភាពរបស់រដ្ឋាភិបាលបានចោទសួរត្រឡប់ទៅវិញពីឯករាជ្យភាពរបស់ក្រុមអង្គការសង្គមស៊ីវិលខ្លួនឯងថាមានភាពឯករាជ្យប្រាកដប្រជាហើយឬនៅខ្ញុំថាអ្នកដែលទាមទារនឹងគួរមានភាពឯករាជ្យនៅលើការទាមទាររបស់ខ្លួនឲ្យច្បាស់លាស់សិនហើយការឲ្យបន្ទុកមកលើកិច្ចការងាររបស់រាជរដ្ឋាភិបាលថាมันមានភាពឯករាជ្យគឺជាការវាយតម្លៃដោយមិនចូលជ្រៅទៅកិច្ចការងារជាក់ស្ដែងរបស់ការងារគណៈកម្មការសិទ្ធិមនុស្សរបស់រាជរដ្ឋាភិបាលហើយផ្ទុយទៅវិញគឺរឿងថាចង់ឲ្យមានគណៈកម្មការឯករាជ្យនេះខ្ញុំថាគួរតែផ្ដើមចេញអំពីបេះដូងបរិសុទ្ធនៃអ្នកដែលចង់ឲ្យមានគណៈកម្មការនឹងតើយើងមានជំហរទទួលយកការពិតជុំវិញដំណើរការនៃការពង្រឹងសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាតាមរយៈការបដិញ្ញាចិត្តរបស់រដ្ឋាភិបាលហើយនឹងក៏យើងចេះតែបន្ទាបបន្ថយរបាយការណ៍របស់អ្នកដទៃហើយចេះតែលើកបង្កើនរបាយការណ៍ខ្លួនឯងខ្ញុំយល់ថាគោលបំណងនោះគឺវាមិនងាយដល់គោលដៅដែលយើងចង់បាននោះទេលើសពីនេះមន្ត្រីអ្នកនាំពាក្យនៃអង្គភាពព័ត៌មាននិងប្រតិកម្មរហ័សនៃទីស្តីការគណៈរដ្ឋមន្ត្រីបានបន្តថារដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលគួរតែស្វែងយល់ពីគ្នាឲ្យបានច្រើនជាងនេះបន្ថែមទៀតមុននឹងក្លាយទៅជាដៃគូការងារដែលភាពជាដៃគូនេះត្រូវលោកទិតសុធាអះអាងថារដ្ឋាភិបាលក៏ត្រូវការផងដែរក្នុងការបំពេញការងារផ្នែកសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាធម្មតាទេរាជរដ្ឋាភិបាលមិនដែលធ្វើការតែឯងទៅការនេះទេគឺយើងត្រូវការភាពជាដៃគូក៏ប៉ុន្តែសូមឲ្យដៃគូនោះមានលក្ខណៈប្រកបវិជ្ជាបានន័យថាមានភាពសុចរិតនៅក្នុងការទទួលយកគ្នាជាដៃគូប៉ុន្តែបើសិនជាសកម្មភាពដែលវាប្រឆាចរវាងការងារជាក់ស្ដែងបានន័យថាយើងធ្វើរបៀបយើងបែបអាណាធិបតេយ្យទៅហើយរដ្ឋាភិ
ភិបាលក៏មិនអាចទទួលយកនៅរបាយការណ៍របស់ខាងសិទ្ធិមនុស្សមួយចំនួនដែលវាបំភ្លឺខាត់ទៅដែរអញ្ចឹងខ្ញុំគួរថាយើងស្វែងយល់ពីគ្នាបន្ថែមទៀតឲ្យបានច្រើនមុននឹងឈានដល់ការឈោងទៅការបង្កើតគណៈកម្មការសិទ្ធិមនុស្សឯករាជ្យដែលគេចង់បាននោះខ្ញុំថាយើងនៅមានពេលវេលាទៅមុខទៀតសូមបញ្ជាក់ថាអស់រយៈពេលជិត10ឆ្នាំទៅហើយដែលក្រុមអង្គការសង្គមស៊ីវិលបម្រើការងារទាក់ទងទៅនឹងសិទ្ធិមនុស្សបានព្យាយាមស្នើឲ្យរដ្ឋាភិបាលកម្ពុជាបង្កើតស្ថាប័នសិទ្ធិមនុស្សឯករាជ្យមួយដើម្បីការពារទៅដល់ជនរងគ្រោះដែលត្រូវរំលោភបំពានផ្នែកសិទ្ធិមនុស្សការទទូចដូចនេះគឺដោយមើលឃើញថារដ្ឋាភិបាលកម្ពុជាមានសិទ្ធិអំណាចគ្រប់គ្រាន់ក្នុងការអនុវត្តនៅការការពារជនរងគ្រោះពីការរំលោភសិទ្ធិមនុស្សក៏ប៉ុន្តែការចង់បាននេះតែងបដិសេធរហូតមកដោយរដ្ឋាភិបាលហើយងាកទៅបង្កើតអង្គការសិទ្ធិមនុស្សដោយឡែកពីគ្នាធ្វើការទៅតាមទស្សនវិស័យរៀងៗខ្លួនលោកស្រីវិជ្ជបណ្ឌិតពងឈឺហ្គិចប្រធានក្រុមការងារដើម្បីយន្តការសិទ្ធិមនុស្សជាតិអាស៊ាននិងមន្ត្រីអង្គការសង្គមស៊ីវិលដទៃទៀតបានបញ្ជាក់តាមរយៈសេចក្តីថ្លែងការណ៍របស់ខ្លួនកាលពីថ្ងៃទី28ខែវិច្ឆិកាកន្លងទៅនេះថាការបង្កើតគណៈកម្មការជាតិសិទ្ធិមនុស្សដែលមិនឯករាជ្យនិងមិនស្របតាមគោលការណ៍ទីក្រុងប៉ារីសស្តីអំពីស្ថាប័នជាតិសិទ្ធិមនុស្សក្នុងកលៈទេសៈណាមួយក៏ដោយគឺអាក្រក់ជាងការមិនបង្កើតស្ថាប័ននេះទៅទៀតសូមបញ្ជាក់ដែរថាប្រទេសនៅក្នុងតំបន់អាស៊ានចំនួន5រួមមានភូមាថៃឥណ្ឌូនេស៊ីម៉ាឡេស៊ីនិងហ្វីលីពីនគឺសុទ្ធសឹងជាប្រទេសដែលមានស្ថាប័នសិទ្ធិមនុស្សថ្នាក់ជាតិរួចហើយគណៈកម្មការសិទ្ធិមនុស្សដែលមានភាពឯករាជ្យជាងគេគឺប្រទេសហ្វីលីពីននិងប្រទេសថៃដែលប្រទេសទាំងពីរនេះមានការជ្រោមជ្រែងពីសហរដ្ឋអាមេរិកព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង AICអរគុណសផលដែលបានលើកឡើងពីពន្លឺនៃការបង្កើតស្ថាប័នសិទ្ធិមនុស្សឯករាជ្យថ្នាក់ជាតិហាក់ដូចជានៅឆ្ងាយពីការចង់បានរបស់អង្គការសង្គមស៊ីវិលរៀនភាសាបារាំងនៅថ្ងៃនេះកម្មវិធីសិក្សាភាសាបារាំងយើងឈានដល់មេរៀនទី25សូមរីករាយសិក្សាជាមួយយើងដូចតទៅ Radio France Internationale présente. Comment vont les affaires? Mérien ti 25 Allô ក្រុមហ៊ុន Paragem ខ្ញុំចាំស្ដាប់ចា៎គេអាចទូរស័ព្ទទៅបុគ្គលិក Paragem ដោយផ្ទាល់ឬក៏តាមរយៈកន្លែងចម្រុះទូរស័ព្ទបារាំងហៅថា Standard ប៉ុន្តែលុះត្រាតែ François Vitel នៅប្រចាំទីកន្លែងដែរនៅពេលដែលនាងឈប់ធ្វើការដោយមកពីមានជំងឺគឺខ្ញុំនេះហើយដែលគេប្រគល់មុខងារឲ្យកាន់កាប់ Standard និងកិច្ចការមួយចំនួនទៀតប៉ុន្តែគេភ្លេចគិតថាខ្ញុំមិនបានប្រុងប្រៀបខ្លួនចំពោះមុខងារទាំងនេះទេឧទាហរណ៍តើគេត្រូវឆ្លើយដូចម្ដេចទៅកាន់អ្នកដែលទូរស័ព្ទដោយភ័ន្តច្រឡំនោះ Allô oui Allô le café du commerce Le café du commerce voudrais parler à Petit Luc Petit Luc c'est-à-dire ខ្ញុំធ្លាប់ប្រាប់ជាដំណឹងហើយថាខ្ញុំមិនបានប្រុងប្រៀបខ្លួនទាល់តែសោះចំពោះមុខងារនេះភ័ព្វសំណាងល្អដែលទាំងអស់គ្នាមិនបានភ័ន្តច្រឡំក្នុងការវាយតួលេខនៃទូរស័ព្ទ Allô, oui? Je suis bien à la société Paragem. Oui, oui, monsieur. Ici, la société Paragem. Monsieur Martel à l'appareil. Charles Martel. Je voudrais parler à Madame Leblanc. C'est pourquoi? C'est à propos d'un courrier. D'un courrier? Oui, je le lui ai envoyé la semaine dernière. J'attends une réponse. Attendez. Catherine Leblanc, j'écoute. C'est Daniel. Je vous écoute, Daniel. Il y a Monsieur Marcel au téléphone. Monsieur Marcel? Oui, madame. Charles, Marcel veut vous parler. Ah, Monsieur Martel. Monsieur Martel voudrait me parler, Daniel. Passez-le-moi. Ah, men hai tam tu ro sak ki ni ye chin nik tha. Je voudrais parler à Madame Leblanc. Rứ
Je souhaiterais parler à Madame Leblanc ដើម្បីស្នើពឹងពាក់អ្វីមួយគេច្រើនប្រើកិរិយាសព្ទក្នុងពេលវេលាឈ្មោះហៅថា conditionnel ដែលបញ្ជាក់សេចក្តីប្រាថ្នាមួយជាពេលវេលាសម្ដែងការគួរសមនិងមិនចំពោះគឺមិនដូចពេលវេលាហៅថាបច្ចុប្បន្នកាលឡើយគឺ présent de l'indicatif គេមិនត្រូវនិយាយទេថា je veux parler ប៉ុន្តែគេត្រូវតែនិយាយយ៉ាងដូចនេះវិញ je voudrais parler à ជំនួស Françoise Vitel មិនមែនជាការស្រួលប៉ុន្មានទេព្រោះថានាងជាអ្នកជំនាញខាងឆ្លើយឆ្លងតាមទូរស័ព្ទ Société Paragem, bonjour. Allô, le café du commerce? Je crois que vous faites erreur, madame. Je voudrais parler à Petit Luc. Il n'y a personne de ce nom dans notre société. Ah, excusez-moi, je me suis trompée. Je vous en prie, madame. អ្នកជំនាញខាងស្តង់ដាមានថ្មីដៃខាងរកពាក្យឲ្យត្រូវនៅគ្រប់កលៈទេសៈទាំងអស់ Société Paragem, j'écoute. Bonjour, je voudrais parler à Madame Leblanc, s'il vous plaît. C'est de la part de qui? Monsieur Martel à l'appareil, Charles Martel. Veuillez patienter un instant, Monsieur Martel. Catherine Leblanc, j'écoute. Monsieur Martel souhaiterait vous parler, madame. Passez-le-moi, Françoise. Monsieur Martel? Oui. Je vous passe Madame Leblanc. Merci bien.ខ្ញុំរងចាំដោយអន្តេះសារការវិលត្រឡប់របស់ Françoise Vitel ប៉ុន្តែនៅព្រឹកដែលនាងតម្រូវចូលមកធ្វើការវិញនោះគឺនៅចំពេលដែលខ្ញុំនៅក្នុងបន្ទប់ស្តង់ដា Société Paragem, bonjour. Allô, c'est Daniel? Oui, c'est moi. C'est Françoise. Je suis encore malade. Je suis arrêtée pour 1 mois de plus. Malade? 1 mois de plus? C'est une catastrophe. Il ne faut pas exagérer. Vous pouvez me passer Madame Leblanc? Je la vous passe. Non, non. Non? Daniel, il faut dire je vous la passe. D'accord, Françoise. Je vous la passe. Je vous la passe. Passe-le-moi. Je le lui ai envoyé. Men hơi ke niyayi tha. Je vous passe Madame Leblanc. Je vous la passe. Pontai ke niyayi tha. Je passe la communication à Madame Leblanc. Je la lui passe. J'ai envoyé un courrier à Madame Leblanc. Je le lui ai envoyé. សូមប្រុងប្រយ័ត្នក្នុងការស្គាល់បរិស័ទគឺពាក្យសុននៅក្នុងវិភាគកិរិយាសព្ទនិងតួនាទីនៃបរិស័ទសព្វនាមគឺប្រណុង personnelសូមរងចាំជួប Daniel ដើម្បីស្គាល់សហគ្រាស Paragem និងហាត់រៀនភាសាបារាំងនៅក្នុងពិភពសហគ្រាស នៅមេរៀនលើកក្រោយគេតម្រូវឲ្យ Daniel កាន់កាប់កន្លែងចម្រុះទូរស័ព្ទគឺ Standard ជំនួស Françoise Vitel ដែលឈប់សម្រាកដោយមានជំងឺចំពោះមុខងារថ្មីនេះ Daniel មិនបានរៀបចំខ្លួនឲ្យបានស្រួលបួលទេនាងខំនឹកទៅដល់ពាក្យបណ្ដាំរបស់ Françoise Vitel ដែលជាអ្នកជំនាញខាងទទួលទូរស័ព្ទ Société Paragem, bonjour. Je crois que vous faites erreur, madame. C'est de la part de qui? Veuillez patienter un instant, monsieur Martel. Je vous passe Madame Leblanc. សូមប្រយ័ត្នរបៀបប្រើបរិស័ទគឺពាក្យសុននិងតួនាទីនៃបរិស័ទសព្វនាមគឺប្រណុង personnel ជាពិសេសកន្លែងដែលគេត្រូវតែដាក់សព្វនាមទាំងនេះនៅក្នុងឃ្លានីមួយៗដូច្នេះគេនិយាយថា Je vous passe Madame Leblanc. Je vous la passe.
ប៉ុន្តែនៅក្នុង clear je passe la communication à madame Leblanc ប្រែទៅជា je la lui passe ចំណែកនៅក្នុង clear j'ai envoyé un courrier à madame Leblanc គេត្រូវនិយាយថា je le lui ai envoyé C'est à propos d'un courrier. Oui, je le lui ai envoyé la semaine dernière. Ah, Monsieur Martel voudrait me parler. Passez-le-moi, Daniel. Non, Daniel. Il faut dire, je vous la passe. ដូច្នេះសូមកុំភ្លេចណាត់ជួបជាមួយសហគ្រាសប៉ារ៉ាហ្សេមនៅក្នុងមេរៀនកំងវងles affaires តាមរយៈ RFEវិទ្យុបារាំង RFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង 7 ព្រឹកដល់ម៉ោង 8 យប់ ដោយមានកម្មវិធីព័ត៌មាន 3 ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង 7 ដល់ម៉ោង 8 ថ្ងៃរសៀលពីម៉ោង 1 ដល់ម៉ោង 2 ពេលយប់ពីម៉ោង 7 ដល់ម៉ោង 8 សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង RFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុ និងកំពង់ចាម ស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹង លោកអ្នកស្ដាប់វិទ្យុបារាំង AFE កម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងជិតដល់ទីបញ្ចប់ហើយនៅពេលនេះខ្ញុំសូមជូនព័ត៌មានសង្ខេបឡើងវិញទីវាលសិទ្ធិមនុស្សអន្តរជាតិថ្ងៃ10ធ្នូឆ្នាំនេះត្រូវបានក្រុមអង្គការសង្គមស៊ីវិលរៀបចំឲ្យមានក្បួនដង្ហែចេញពីបណ្ដាខេត្តនានាចាប់ពីថ្ងៃទី1ធ្នូតទៅហើយសកម្មជនដីធ្លីនិងសកម្មជនសិទ្ធិមនុស្សប្រមាណជា500នាក់ក្នុងនោះក៏មានព្រះសង្ឃជាច្រើនអង្គផងចាប់ផ្ដើមដង្ហែក្បួនចេញដំណើរពីគោលដៅរៀងៗខ្លួននៅថ្ងៃអាទិត្យនេះឆ្ពោះមកកាន់រាជធានីភ្នំពេញដើម្បីជួបជុំគ្នានៅថ្ងៃទី10ធ្នូអង្គការសង្គមស៊ីវិលដែលធ្វើការងារប្រយុទ្ធប្រឆាំងជំងឺអេដស៍បង្កើតកម្មវិធីរត់ប្រណាំងពាក់កណ្ដាលម៉ារ៉ាតុងនៅអង្គរវត្តដើម្បីលុបបំបាត់ការឆ្លងនិងការស្លាប់ដោយសារជំងឺអេដស៍នៅឆ្នាំ2020កម្មវិធីរត់ប្រណាំងនេះនឹងធ្វើឡើងនៅមុខប្រាសាទអង្គរវត្តនៅថ្ងៃទី1ធ្នូស្អែកនេះដោយមានអ្នកចូលរួមប្រមាណជា200នាក់នាយកប្រតិបត្តិនៃអង្គការខាណាបានឲ្យដឹងថាអត្រាឆ្លងជំងឺអេដស៍នៅកម្ពុជាបានធ្លាក់ចុះជាបន្តបន្ទាប់ពលគឺនៅឆ្នាំ2013នេះមានអត្រាឆ្លងត្រឹមតែ0.7% តែប៉ុណ្ណោះរដ្ឋមន្ត្រីក្រសួងទេសចរកម្ពុជាលោកថោងខុនបានអះអាងថាបាតុកម្មនៅប្រទេសថៃបានប៉ះពាល់ដល់លំហូរភ្ញៀវទេសចរថៃមកកាន់កម្ពុជាប៉ុន្តែបាតុកម្មវឹកវរនៅប្រទេសថៃនេះមិនទាន់ធ្វើឲ្យប៉ះពាល់ដល់ភ្ញៀវទេសចរប្រទេសទី3មកកាន់កម្ពុជានោះទេស្ថានភាពនៅប្រទេសថៃកំពុងតែបន្តពុះកញ្ជ្រោលខ្លាំងថែមទៀតហើយនៅថ្ងៃស្អែកនេះមេបាតកោថៃបានអំពាវនាវឲ្យមានបាតកម្មធំចុងក្រោយមួយដើម្បីរុញទម្លាក់នាយករដ្ឋមន្ត្រីថៃលោកស្រីយីងឡាក់ចេញពីតំណែងពេលនេះក្រុមបាតកោអាវលឿងថៃកំពុងបន្តការលុកលុយកាន់កាប់អគារសំខាន់ៗរបស់រដ្ឋាភិបាលនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយនេះប្រទេសចិននឹងបាញ់បង្ហោះយានអវកាសរបស់ខ្លួនជាលើកដំបូងទៅកាន់ភពព្រះច័ន្ទការបាញ់បង្ហោះយាននេះគឺជាមហិច្ឆតានៃកម្មវិធីលំហអាកាសរបស់រដ្ឋាភិបាលទីក្រុងប៉េកាំងប្រទេសចិនបាននិយាយថាប្រសិនបើការបាញ់បង្ហោះនេះទទួលបានជោគជ័យប្រទេសចិនគ្រោងនឹងបង្កើតស្ថានីយ៍អវកាសអចិន្ត្រៃយ៍មួយរបស់ខ្លួននៅត្រឹមឆ្នាំ2020អ៊ីរ៉ង់នៅថ្ងៃសុក្រម្សិលមិញនេះបានប្រាប់ឲ្យដឹងថាខ្លួននឹងចាប់អនុវត្តតាមកិច្ចព្រមព្រៀងក្រុងហ្សឺណែវដែលបានសម្រេចចេញកាលពីថ្ងៃអាទិត្យសប្តាហ៍មុននេះដោយនឹងបញ្ឈប់សកម្មភាពនុយក្លេអ៊ែរមួយចំនួនឲ្យបានយ៉ាងយូរនៅចុងខែធ្នូឬក៏ដើមខែមករាឆ្នាំ2014កាលនេះកាលពីថ្ងៃអាទិត្យសប្តាហ៍មុនប្រទេសមហាអំណាច 5+1 មានអាមេរិករុស្ស៊ីចិនអាល្លឺម៉ង់បារាំងអង់គ្លេសនិងអ៊ីរ៉ង់បានសម្រេចចេញនូវកិច្ចព្រមព្រៀងមួយសម្រាប់រយៈពេល6ខែបន្ធូរបន្ថយទណ្ឌកម្មលើអ៊ីរ៉ង់ដោយតម្រូវឲ្យអ៊ីរ៉ង់បញ្ឈប់សកម្មភាពនុយក្លេអ៊ែរចិនបានបញ្ជូនយន្តហោះ